liệp tập shop ọt bong chaអូនស្រាប់ការតជលអ៊ិចយើងចង់លាបទឹកជាប់ក៏បានអត់ក៏បានប៉ុន្តែខាងខ្ញុំគឺខ្ញុំអត់លាបទេតែសំខាន់ពេលដែលមុនយើងបិទជលអ៊ិចហ្នឹងគឺយើងត្រូវសម្អាតកញ្ចក់ឲ្យស្អាតជាមុនសិនណាពីព្រោះថាបើសិនជាកញ្ចក់ហ្នឹងវានៅប្រឡាក់វានៅមានក្អែហើយវានៅរលោងវាអត់ទៅសោះក៏យើងបិទអត់ជាប់ដែរអញ្ចឹងហើយសម្រាប់ទឹកជាប់យើងចង់លាបក៏បានអត់ក៏បានស៊ីសងបងអាចសាកល្បងហើយសុំ feedback ពីភ្ញៀវវិញណាថាមួយណាជាប់ជាងអញ្ចឹងអាហ្នឹងវាអាចនឹងល្អជាងដោយសារថាពេលខ្លះ technique យើងម្នាក់ៗគឺវាខុសគ្នាបងតែសម្រាប់ខាងខ្ញុំគឺខ្ញុំអត់លាបទេតែគុណភាពកញ្ចក់គឺជាប់ដោយការតជលអញ្ចឹងតើឥឡូវយើងចូលមកដល់ការធ្វើកញ្ចក់របស់យើងវិញម្ដងសម្រាប់កញ្ចក់ដៃបងស្រីគឺគាត់បានធ្វើការតជលអ៊ិចហើយនឹងដែរគាត់សុំម៉ូតបែបឈូតបែបបែបចិនអញ្ចឹងហើយយើងធ្វើការលាបជែជាមួយជូនគាត់បន្ទាប់មកយើងធ្វើការតបពណ៌សលើក្រោមដេញគ្នាឆ្លាស់មករៀមលើមករៀមក្រោមអញ្ចឹងណាបន្ទាប់មកគឺយើងធ្វើការលាបថប់ដើម្បីឈូសក្រោមសម្រាប់ការលាបថប់ឈូសក្រោមហ្នឹងគឺយើងត្រូវការអាំងត្រឹមតែ30វិទើបក្រោមហ្នឹងឈូសមកចេញពណ៌បានស្អាតហើយជាចុងក្រោយគឺយើងធ្វើការតក់ម៉ូតពងចិញ្ចក់នៅលើដៃគាត់ចំនួន4ម្រាមហើយម៉ូតហ្នឹងគឺរួចរាល់ប៉ុណ្ណឹងហើយបើសិនជាបងប្អូនមានចម្ងល់អីទៀតអាចខមមិននៅខាងក្រោមបានបើសិនជាខ្ញុំទៅនេះខ្ញុំនឹងតបខមមិនបងប្អូនអរគុណច្រើនបើសិនជាចូលចិត្តវីដេអូនេះសូមជួយ follow ម្នាក់មួយផងណាបាយបាយ